កំឡោះបានបែកធ្លាយមាសសុខសោភារៀបការតាំងតែពីដប់ពីឆ្នាំមុនឥឡូវដល់វគ្គបង្ហាញមុខកូនប្រុសតែម្នាក់ដែលបងប្អូនចង់ងល់ហ្នឹងឯងឲ្យបងប្អូនបានជ្រាបនិងបានស្គាល់បងប្អូនជាទីគោរពរាប់អានមាសសុខសោភាមានកូនទន្ទឹមស្មារតទៅហើយដែលជារឿងមួយធ្វើឲ្យបងប្អូនហ្នឹងប្រហែលជាមិនទាន់ដឹងច្បាស់ទេមើលទៅថ្ងៃនេះផងដែរខ្ញុំបាទនឹងជម្រាបជូន អំពីតារាចម្រៀងមាសសុខសោភានាងបានរៀបការតាំងតែពីឆ្នាំ2009ដែលនៅកន្លងនាងកំពុងតែល្បីនៅក្នុងបទចម្រៀងមួយចំនួនហើយចូលរួមនៅក្នុងកម្មវិធីមង្គលការអំពីភ្ញៀវកិត្តិយសទាំងសងខាងក៏មានវត្តមានតារាល្បីៗជាច្រើនបានចូលរួមមានដូចជាលោកឈុនសវណ្ណរាជអ្នកនាងអុកសុគន្ធកញ្ញាពេជ្រសោភានិងតារាចម្រៀងផ្សេងៗជាច្រើនទៀតផងដែរប៉ុន្តែ យើងងាកមកមើលដល់ពីឆ្នាំក្រោយមានសុខសោភាគឺគាត់មានកូនវ័យជំទង់ទៅហើយដែលពិតជាគួរឲ្យចាប់អារម្មណ៍មែនតើដែលបងប្អូនជាច្រើនយើងតែងតែគិតថាមានសុខសោភានាងមិនទាន់រៀបការទេនាងកំពុងតែមានគូស្នេហ៍ដែលជាអនិច្ចជនមកពីកាណាដាជាគ្រូពេទ្យផងដែរនោះប៉ុន្តែឥឡូវនេះបន្ទាប់ពីរកឃើញថានាងគឺរៀបការតាំងតែពីដល់ពីឆ្នាំមុនស្រាប់តែបែកធ្លាយកូនរបស់នាងនឹងក៏កំឡោះទៅហើយអញ្ចឹងការហៅកញ្ញានៅពេលកន្លងទៅគឺជារឿងខុស
ចំណែកជុំវិញការរៀបការនិងការជុំវិញរៀបមង្គលការរបស់កម្ពុជាតារាចម្រៀងមាសសុខសុភាឡើងផ្អើលជាហេតុដែលពួកគេនឹងអភិជ្រានហើយនាងថាជាកញ្ញាពេញពេញមាត់តែម្ដងនៅពេលនេះផងដែរគេដឹងតាមក្រោយថាអ្នកនាងមាសសុខសុភានិងអនិច្ចជនខ្មែរនៅកាណាដាលោកអឹតដារាបានរួមរស់ជាមួយនឹងគ្នាក្រោមដំបូលប្តីប្រពន្ធ អរិយាពេជ្រជាងដប់ឆ្នាំហើយពលគឺពួកគេបានភ្ជាប់ស្នេហ៍ជាមួយនឹងគ្នាតាំងតែពីពាន់តាំងតែពីឆ្នាំ2007មកម្ល៉េះហើយទើបតែរៀបការនៅក្នុងឆ្នាំ2009ដែលពួកគេនឹងនៅបន្តស្នេហ៍រហូតមកទល់នឹងពេលបច្ចុប្បន្នរូបភាពស្នេហ៍បកប្រស្រីដែលមានលក្ខណៈមិនសមរម្យដែលបែកធ្លាយលើបណ្ដាញទំនាក់ទំនងសង្គមត្រូវបានបែកធ្លាយផ្អើលពីផ្ទៃប្រទេសអំឡុងកាលពីឆ្នាំ 2019ដោយឡែកស្រាប់តែស្ងាត់ស្ងាត់នៃស្នេហាដែលខំលាក់បាំងរបស់ពួកគេគឺទម្រាំនឹងលាក់បាំងនឹងទប់អស់រយៈពេលយូរឆ្នាំបែរជាត្រូវបែកធ្លាយដោយសារតែតារាចម្រៀងឈុនសវណ្ណរាជបង្ហោះរូបថតថ្ងៃមង្គលការរបស់ពួកគេចំនួន 2 សន្លឹកហើយប្រាប់ថាHappy Anniversary ថ្ងៃទី10 Anniversary 12ឆ្នាំMy Beloved នៅក្នុងករណីនោះផងដែរតាមរយៈសារនេះផងដែរទើបអ្នកគ្រប់គ្រងមានការផ្ញើផ្អើលនិងដឹងកាន់តែច្បាស់ថាពួកគេទាំងពីរនាក់គឺមិនមែនជាគូស្នេហ៍នឹងគ្នារស់នៅក្រោមដំបូលដោយប្តីប្រពន្ធទេដោយពួកគេនោះគឺរៀបការនឹងគ្នាហើយតាមពិតទៅពួកគេជាប្តីប្រពន្ធស្របច្បាប់អរិយាពេល 12 ឆ្នាំក្រោមការរៀបការតចូលតាមប្រពៃណីត្រឹមត្រូវបំផុតក្រោយពីពិធីនេះ នឹងរឿងនេះត្រូវបានផ្ទុះកក្រើករួចមកអ្វីដែលកាន់តែធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ជាពិសេសអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ខ្លាំងទៀតនោះគឺត្រង់ថាប្រភពមួយបានទម្លាយរឿងកម្ពុជាតារាចម្រៀងរូបនេះមានកូនកំឡោះទន្ទឹមស្មារតីជាមួយនឹងរូបរាងសង្ហាតែក៏មានចងល់កាត់ឡើងអំពីសំណាក់អ្នកគ្រប់គ្រងផងដែរដែលមានឈ្មោះថាដែលភេកឈ្មោះថាហាមីអាមើដែលគាត់បានបង្ហោះរូបថតគ្រួសារ របស់មាសសុខសុភាជាច្រើនសន្លឹកនៅប្រលប់យប់ថ្ងៃទី30ខែធ្នូឆ្នាំ2021ហើយបញ្ជាក់ថាជ្រុលតែបែកធ្លាយរូបភាពការហាយអេដមីននាំគ្រប់គ្នាមកមើលកូនកំឡោះរបស់តារាចម្រៀងស្រីសំឡេងស្រទន់បងស្រីមាសសុខសុភាបន្តិចមើលបន្តិចនោះគឺថាទឹកមុខសង្ហាគឺមិនចាញ់តារាប៉ុន្មានទេហើយ ពីមុនហៅបងភៀថាអាយដលឥឡូវសុំហៅថាម៉ាក់ក្មេងហើយដោយឃើញបែបនេះអ្នកគាំទ្រមានអារម្មណ៍ចាប់អារម្មណ៍កាន់តែខ្លាំង
nâng lớp chia chùm ngọt, sở đương thạc, quát cá, đọc bì chân nam môn. Cho cô nâng ả dụ bằng màn hơi, đọc bì chân nam thông mà lè, cho đó lòm tì hãy khá mùi quát tì đăng. Chùm vùng cả lực làng ni, miễn cài cho lại tọp chùm nua, bì xùm nạ mật mùi chùm nuôn thà. Khi mình ấy lâu, ọt cần cần tiết tì, đọc mùi chân nam, cứ trò lọc làng thông hơi. Khi mùi khi nhóm ả dụ đọc mùi chân nam, mùi mẹt chật sập pram. Cứ chưa cả đàn này mùi thông nà si. Cứ không mêng ở lời ni. Thông nè. Ót miên. Cần đôi tì môn tì. Đôi chân nó bỏ ra miên ni miên bản năng. Đàm bách tư tư bàn nở bỏ ra miên thông mây bản tham tiết. Xô mê ta chui subscribe những like.